ឈានចូលមកនឹងសុំស្នើជាមួយលោកឪពុកតើលោកឪពុកបានចប់មកចប់ពាក្យជាមួយត្រកូលលាក់ឯណាហើយឬនៅបើនៅទេយើងខ្ញុំសូមចង់សពៀនមានមេត្រីស្ដីទៅនឹងទៅតាមផ្លូវច្បាប់តាមកន្លងនៃព្រះពុទ្ធសាសនាតើលោកឪពុកលោកមេតាបានទេលោកអើយ អរគុណយល់ព្រមទាំងស្រុងតែម្ដងបាទសូមអភ័យទោស បាទសាធុមានជ័យស្រីឧត្តមសំវរសានៅលោកឪពុកលោកមានធរសប្បុរសមានធរសង្គ្រោះជាអណិតអសូរចំពោះយើងខ្ញុំដែលជាកូនប្រុសគឺថាបានក្រន់តែលឺសនោដូច្នោះយើងខ្ញុំបានក្រន់តែបោះចំហៀនឈានមកចូលសូមចង់ស្បៀនមានមេត្រីស្ដីនឹងលោកក៏បានយល់ស្របយល់ព្រមហេតុដូច្នេះនេះយើងខ្ញុំសូមថាថាលោកឪពុក ទៅតំណតទៅទៀតតើបុរាណរបស់លោកឪពុកនឹងដាក់ទុកត្រឹមណាស្មើណាណាសូមលោកឪពុកណែណាថាមួយថ្ងៃណែណាថាបង្កប់យើងខ្ញុំបាត់នឹងទទួលតោងរងប្រសាលោកអើយ បាទសាធុប្របីណាស់ដូច្នេះទទួលនៅវិចារដ៏ផ្អែមល្ហែមនៃលោកមេបាចៅបង្កប់តកូលរៀមច្បងខាងកូនប្រុសយើងខ្ញុំគឺថាស្របយោបល់យល់ព្រមទាំងស្រុងដូច្នេះគ្រឿងបណ្ដាការដែលហែមកនេះបំរុងជួលមកកាន់គេហដ្ឋានយើងខ្ញុំហើយដើម្បីកុំឲ្យពេលវេលាអូសវែងនៅកាន់បណ្ដាការនោះធ្ងន់ណាស់ហើយផ្លូវសារាចរណ៍នេះឃើញថាចង្អៀតបន្តិច អញ្ចឹងគឺថាការដែលយើងយល់ព្រមអញ្ជើញអស់លោកដែលជាគណៈញាតិខាងកូនប្រុសនេះល្មមអញ្ជើញចូលមកកាន់យើងខ្ញុំអត់មានប្រសាសន៍អីបន្តទៅទៀតទេបាទ បាទសាធុសាធុសាមានទេស្រីឧត្តមធម្មសាបានការអនុញ្ញាតអំពីលោកឪពុកលោកអត់មានអស់លើកកោះអ្វីទេលោកអនុញ្ញាតឲ្យចូលបើហេតុដូច្នេះទេសូមមកកូនចាញាតិញោមខាងកូនប្រុសធ្វើដំណើរចូលតាមមេត្រីណាបាទតាមមេត្រីចា៎ យើងពីនេះគឺថាមកផ្លូវឆ្ងាយអស់កម្លាំងច្រើនណាស់ទៅតាមខ្ញុំខ្ញុំធ្លាប់ប្រកាន់ពលានោះទៅយើងថ្ងៃមុនដែរបាទអញ្ចឹងអឺតាធ្វើខាងហ្នឹងមកសុំផ្លូវហើយបាទហើយអឺដូច្នេះយើងខ្ញុំទទួលនៅដំណើរការនេះយ៉ាងពិតប្រាកដហើយបាទអញ្ចឹងសូមលោកតាអញ្ជើញទុំមុនណោះយកយកណាគឺថាខាងខ្លាគេដាក់លើលើទុកហ្នឹងសិនបាទ អានេះអីគេឃើញអានេះ ហើយសូមអញ្ជើញសម័យខ្លួនកូនប្រុសសូមអញ្ជើញครับហើយចៅនឹងមានផលិតសង្ខារកិច្ចដោយកុមារីមួយរូបជូនទឹកអណែទឹកតែហ្នឹងតសម័យខ្លួនកូនប្រុសហត់នឿយផ្លូវឆ្ងាយស្រេកទឹកខ្លាំងណាស់មើលទៅស្រេកទឹកមួយបាទទៅ ដល់ទៅទេ អោអោណាជូនមក Rồi anh lấy ly nước đi nha. ហ្នឹងហើយឃើញទេការបដិសន្ធារៈអញ្ចឹងបាទណាកូនអត់ថាស្រីតាក់ដល់ដាច់ដល់វៀតណាមតាំងណាហ្នឹងបានល្អបាទបាទហើយអញ្ចឹងឯងចៅស្រីចូលទៅនោះខាងក្រោយវិញតោះតោះហើយហើយអញ្ចឹងសូមអើយផ្នែកខាងឪពុកម្ដាយរបស់កូនស្រីសូមធ្វើនៅសេចក្តីស្វាគមន៍ចាប់ដៃដន្លងណាដន្លងសូមជើញចូលបាទសូមជើញចូលដើម្បីក៏ធ្វើស្វាគមន៍ជើញចូលកាន់គេហដ្ឋានបាទដន្លងបោចាប់ដន្លងបោណាដន្លងស្រីចាប់ដន្លងស្រីសូមឲ្យមានសុខសួស្តីគ្រប់ពេលវេលា ជ័យសួស្តីអាយុវណ្ណៈចូលកើតមានដល់ណាក់ដន្លងទាំងពីរដែលបានថ្លែងហត្ថចាប់ដៃគ្នាសម្ដែងសេចក្តីថានៅមានការសនិទ្ធស្នាលស្រឡាញ់គ្នារវាងគ្នានឹងគ្នាហើយ ចាប់ហើយសូមអញ្ជើញចូលទាំងអស់គ្នាបាទចូលក្នុងពុកនេះសិនតអញ្ជើញចូលកាន់គេហដ្ឋាននេះបាទមកពីយើងខ្ញុំជាគណៈកម្មការនេះរៀបចំអឺផ្នែកខាងតកូលខាងកូនស្រីយើងអង្គុយខាងជើងបាទហើយតកូលខាងកូនប្រុសអង្គុយខាងត្បូងបាទសូមអញ្ជើញហើយផលភាពបណ្ដាការមកសូមអញ្ជើញចូលមកយើងដាក់ក្នុងទោសនេះទាំងអស់មកជួនសិនបាទផលភាពបណ្ដាការបាទសូមអញ្ជើញញាតតកូលខាងកូនប្រុសបាទសូមអញ្ជើញចូលសរាយចោចង្អៀតណា បាទសូមជើញចូលហ្នឹងហើយហើយជាគប់នៅខាងនោះ អញ្ចឹងណាអញ្ចឹងមកកូនអំនៅផភេបណ្ដាការហ្នឹងអញ្ចឹងមកមកឲ្យចាំមក កាន់ផលភាបណ្ដាការនាំចូលមកបាទនាំចូលមកអឺដាក់នៅលើតុនេះទាំងអស់សិនបាទបាទតុកិត្តិយសនេះបាទហ្នឹង Anh quay ở bàn mặt thân. អឺ ដាក់អង្គទៅទិសខាងកើតឲ្យអស់បាទបាទហើយអ្នកកាន់បដាការដាក់ក្នុងទុកនេះហើយសូមសម្រួលអេរិយាបថអង្គុយក្នុងទុកកៅអីដើម្បីទទួលភេសជ្ជៈទានតិចសិនបាទ កូនកូនដាក់ហើយអង្គុយទៅអង្គុយនឹងកៅអីនេះណាទទួលពិសេសចាទៀនដាក់ណា បាទហើយសូមនិយាយយាយតាយើងខាងកូនប្រុសហ្នឹងយើងអង្គុយមកបែរមុខមកចូលរួមយាយតាខាងកូនស្រីពេលណាដែលអស់កៅអីយើងអង្គុយខាងត្បូងវិញហើយគណៈកម្មការយើងបើខ្វះកៅអីញាតខាងប្រុសច្រើនយើងរៀបនៅខាងនោះមកពីពិតុពីតូទេបានបាទឲ្យលំហើយកាយរៀបនៅខាងនេះពីពិតុទៀតទៅឲ្យលហើយណាណាកន្លែងនោះ យកជើងតាំងពី3គេហៅយើងយួរតាំងឲ្យពី3ទៀតជើងតាំង បាទគណៈកម្មការយើងនិងបណ្ឌិតយុវនារីយុវបុរសយើងដែលបំរើនៅកិច្ចបដិសន្ធារៈជូនទៅដល់តកូលខាងកូនប្រុសដែលគាត់អញ្ជើញមកដល់នេះមានភេសជ្ជៈដូចជាមានទឹកក្តៅទឹកត្រជាក់និងបង្អែមជាដើមបាទជូនដល់គណៈញាតិយើងដើម្បីពិសាកំដរនៅអារម្មណ៍ក្នុងពេលសាយ័ន្តសម័យនេះបាទអញ្ជើញពិសាទៅបាទសាសិនតោគណៈកម្មការនឹងលើកការចាត់តាំងនៃគណៈកម្មការបើខ្វះជូនមកទៀតបាទផ្លូវឆ្ងាយតើខ្ញុំធ្លាប់ហើយធ្លាប់ថ្ងៃមុនទៅធ្វើពិធីឲ្យគេនៅតែយិញដែរវាជាប់ក្នុងផាពៀហ្នឹងដែរថ្ងៃហ្នឹងអស់ហែលជា2 2ម៉ោងបាទ2ម៉ោង4នេះ4ណាណាហើយតម្រាំដល់កំគេធ្វើស្ពានហ្នឹងហើយគេចាប់ផ្ដើមដែរយើងវាមិនឲ្យហួសពេលអញ្ចឹងទេបាទហើយខាងកូនស្រីយើងខ្ញុំហ្នឹងចាំយូរខ្ញុំមកចាំកាលពីម៉ោង11ម្ល៉េះហ្នឹងហើយចាំទាំងអស់គ្នាមិនតាមស្រស់ស្រូបអីទេចាំតែខាងបោកយើងមកស្រស់ស្រូបហ្មងគ្នាវាមានការរីកចម្រើនសប្បាយទាំងអស់គ្នាមិនហ៊ានហូបទេណាអឺមិនចាំតន់ហូបអីទេមកចាំតាតាយើងខាងកូនបោកដែរឥឡូវនេះយើងរៀបចំដល់កម្មវិធីដែលយើងចាត់តាំងហើយហើយដូច្នេះបណ្ដាការទទួលខាងកូនប្រុសមានលោកតាចៅបង្កប់ដែលគេហៅថាពីលេចានិងអឺអស់លោកដែលជាព្រឹទ្ធាចារ្យយាយតាអ៊ំពុមីយុវបណ្ឌិតយុវនារីបានដំណើរការយ៉ាងឆ្ងាយនាំយកនៅគ្រឿងបណ្ដាការហែកូនកំឡោះចូលមកកាន់គេអដ្ឋានតកូលខាងកូនស្រីនៅក្នុងវេលានេះអញ្ចឹងកម្មវិធីនៅរោងសាលខាងមុខមិនមែនឲ្យអូសវែងអ្វីទេមកពីពេលវេលាយើងគៀតទៅមុខច្រើនហើយក្នុងនេះសូមគោរពអញ្ជើញដល់សម័យខ្លួនកូនស្រីសម័យខ្លួនកូនស្រីសុំអ្នកយាយឬក៏អ្នកនាងដែលសំអាងការឲ្យកូនស្រីសុំដឹកកូនស្រីមកនាំកូនស្រីជីងពីបន្ទប់មានសេរីមកដើម្បីទទួលនៅគេហៅថាទៀនធំជំនួសផ្កាស្លាមពីកូនកំឡោះណាកូនកំឡោះតអង្គុយណាមកនេះមកណស្អាតម្លេះម្លេះតអង្គុយលាក់ខ្លួននៅខាងនោះសោះហ្នឹងហើយជួខាងស្ដាំដៃសុំម្ដងទៀតអញ្ជើញអំពីកូនក្រមុំធ្វើដំណើរចេញអំពីបន្ទប់មានសេរីមកឆ្ពោះមកកាន់ទុកកិត្តិយសដើម្បីទទួលនៅការស្វាគមន៍មានកូនកំឡោះដែលបានហែគ្រឿងបណ្ដាការមកកាន់តកូលយើងនៅក្នុងពេលវេលាសាយនហសម័យនេះសុំយាយយាយញ៉ែបើតាមយាយនេះគេហៅយាយខ្ញែទេពីមិនបុកខ្ញែបុកអីនោះលេបឲ្យគេ ហ្នឹងហើយបុកលែកធ្វើក្មិញបំពេញលែកអីចឹងចឹងនិយាយដាក់ខ្ញែគេល្មោះពីជាតិក្រោយចាំមើលមិនក៏មិនដឹងទៅជានាងរោហិនីក៏មិនដឹងដែរយ៉ាត់ទៅណាបាទសូមជ័យមកបាទនៅផាច់លេងខ្លះអីខ្លះចឹងតាណាមកពីការសំណើចសើចក្អាក់អាយអានឹងជាសុភមង្គលជូនដល់ដល់គូស្វាមីភរិយាហ្នឹងហើយអានឹងឲ្យពួយជ័យអញ្ចឹងហើយក្នុងមង្គលការគេច្រើនតែសើចគេច្រើនសប្បាយអបអរសាទរណាអានឹងយើងតមានលខនបើគ្មានអាម៉ាតទេតមិនរួចទេណាមិនរួចទេអ្នកកំ pl ែងនោះណាលើកទី3ទៀតមើលសូមអញ្ជើញម្ដងទៀតកូនស្រីសូមអញ្ជើញបោះចំហៀនចេញមកខាងមុខនេះមក ណាស់មកហើយបាទ ស្អាតតិចឡុកមក អត់ថ្មយកមួយមួយណាដែលអត់ថ្មនៅថ្មមកតែខ្លាំងហើយដល់អាឡូហ្នឹងហើយឥឡូវកូនស្រីក៏គាត់បានចេញមកហើយណាស្អាតទេដូចជាអប្សរាកៃណទេបើថាស្អាតពិតប្រាកដកុំអើកូនស្រីស្អាតទេសួរខាងកូនប្រុសសិនញាតខាងកូនប្រុសយាយតាស្អាតទេហ្នឹងហើយហើយយាយតាយើងខាងកូនស្រីវិញកូនប្រុសមានរូបសំរាងល្អល្អអាចអញ្ចឹងទេស្អាតទេបើស្អាតទាំងអស់គ្នាសូមអបអរសាទរមួយធ្នូដៃ កម្ពស់ត្រៀបនេះល្មមដាក់គេចាក់បុរាណលោកថាបើប្តីខ្ពស់ទៅរកប្រពន្ធទៀបបើប្តីទៀបទៅរកប្រពន្ធខ្ពស់ដល់បង្កាត់មកល្មមហើយបើខ្ពស់អស់គ្នាទៀបអស់គ្នាមិនស្រួលទេអានេះសំបាគេបកគូនេះអាអញ្ចឹងអឺថានេះសុំតាអត់បាទអាតានេះខ្វះខ្នាតដឹកអង្គាមមិនតាន់គេទេដាក់ការសោះចិនមក យើងចំនួនផ្កាស្លាមានតាទៀនមួយគូនគេហៅតាទៀនចម្បងហើយក្នុងពិធីមង្គលការជូនមកកូនស្រីដើម្បីជាសិក្ខីភាពសម្រាប់ដិតបំភ្លឺក្នុងពិធីមង្គលការសូមកូនស្រីទទួលហើយថតថតរូបទៅបាទហ្នឹងហើយជាកម្មវិធីទី1ហើយកូនដាក់ចុះនេះមកដាក់ចុះនេះណាដាក់ចុះមកនេះសិនមកអើថតសិនណា ហើយចាំបាញ់ឃើញកម្រងផ្កាយទៀតនេះមានយកមកទេនិយាយស្អាតកម្រងផ្កាទៀតនោះបើមានយកមកធ្វើឲ្យហើយអ่าកម្រងផ្កាពីសរសៃនោះមានទេឃើញកាន់មកមកឯងនោះបាទយកមកអឺដល់យើងសម្អិតសម្អាតហ្នឹងគេហៅថាភាពជានារីខ្មែរបរោះខ្មែរ ហ្នឹងអញ្ចឹងណាសម្លៀកបំពាក់របស់ខ្មែរហើយបាទស្អាតរបស់គេមែនកាលខ្ញុំកាលខ្ញុំអត់ធន់ហ្នឹងទេមែនទេអឺបានតែអោខ្ចីគេហ្នឹងដាក់មកនេះមកមិនដាក់ចានទៀបអីក្បាក់អីអឺចាមកដាក់ចានទៀបនេះបាទបាទ អានេះគឺថាមានចេះកូនទាំងពីរណាក្មួយទាំងពីរក្នុងពិធីនេះវាមានកម្រងផ្កាពីរសរសៃកម្រងផ្កានោះក៏ដូចគ្នាដើម្បីជូនដល់គូស្វាមីភរិយាបំពាក់ជូនគ្នាទៅវិញទៅមកឲ្យបានថាប្តីមានឋានន្តរស័ក្តិជាស្វាមីប្រពន្ធមានឋានន្តរស័ក្តិជាភរិយាឧត្តមភរិយាណាអញ្ចឹងខាងដើមសូមអញ្ជើញសម័យខ្លួនកូនស្រីកូនកំមុំណាលើកកម្រងផ្កាមួយសរសៃដែលមានចម្រុះពណ៌សនិងក្រហមដ៏ស្រស់នេះបំពាក់ជូនកូនប្រុសដើម្បីឲ្យបានឡើងឋានន្តរស័ក្តិជាស្វាមីពេញច្បាប់សូមអនតិចមើលលើកដៃសំប៉ែវន្តកោបដិវន្តនំអវន្តកោបដិអវន្តនំអនតិចយើងសំប៉ែគេគេសំប៉ែយើងណាអឺហ្នឹងហើយឡើងឋានន្តរស័ក្តិជា ស្វាមីពេញច្បាប់អើឥឡូវក៏ដល់នេតិរបស់ស្វាមីដែរបំពាក់ជូនភរិយាឧត្តមភរិយាលើកមកសៃជូន ដៃប្រដំ លើកដៃប៉ុណ្ណឹង ដៃអោតិចទៅ អើមិនបង្កប់ចឹងធ្វើឲ្យគ្នាដឹងហើយកាលយើងគ្មានកម្រំការហ្នឹងទេមានទេឥឡូវគេគេស្អាតរបស់គេហ្នឹងតើកាលមុនបើសិនជាយើងពីមុនតាតាយើងបើសិនមានអាកម្រំការហ្នឹងបែបថាមិនដោះម្ដងបាច់ឲ្យយាយស្អាងយកទុកទេ បងទៅបង អាហ្នឹងគេថាអញ្ចឹងណាវន្តកបណៈវន្តណាំងអវន្តកបណៈវន្តណាំងយើងគោរពគេគេគោរពយើងស្វាមីនិងភរិយាត្រូវទទួលនៅសង្ឃធម៌ទាំង5ដូចដូចគ្នាគ្មានអ្នកណាលើសក៏គ្មានអ្នកណាខ្វះដែរបាទហ្នឹងហើយហ្នឹងហើយតើជប់ជឿជប់ទៅហាអើឥឡូវបែរមុខមកនេះវិញឥឡូវដល់កម្មវិធីនេះយើងធ្វើបន្តទៀតសូមកូនទាំងពីរយកពេលនេះជួយកាត់ចោលណាណាគណៈកម្មការយើងអ្នកអ្នកកាត់ទឹកតែទៅណាមែនទេនេះចាក់ចាក់ក្នុងនេះបានទេក្នុងនេះហ៎បានទេចាក់ចោលយកពេលហ៎ផ្នែកខាងជំនួយការខាងខាងសម័យខ្លួនកូនស្រីគេហៅថាយកព្រូទៅណាមិញទៅណាបាត់អស់សូមឲ្យជួយចាក់ម្នាក់មកចាក់ទឹកតែជំនួសគេហៅថាជំនួយខាងកូនស្រីយកព្រូហ្នឹងយើងជំនួយហើយបាទនេះចៅនេះក៏បានដែរមិនthấyសុំមកចៅម្នាក់មកហ្នឹងហើយមកជួយចាក់ទឹកតែចៅឯងជួយចាក់ពេញកន្លះកន្លះតិចតិចមកបាទឥឡូវយើងឈានចូលកម្មវិធីទី3ហើយណាបាទអឺហើយទុកដល់ក្នុងចាំជូនកម្មវិធីលោកតាធិបតីបាទអញ្ចឹងខាងដើមនេះសុំចៅប្រុសឬមួយសម័យខ្លួនកូនប្រុសកាន់ភ្នែកតែមុនកបាក់តែមុនហើយកូនស្រីលើកពេងតែនេះជូនទៅដល់អ្នកមានគុណតកូលខាងកូនកូនស្រីមុនមកដើរតាមនេះមកតែខាងកូនប្រុសមុនសូមអភ័យទោសបាទជូនដល់លោកតាមុនក៏បានដែរក៏ថត់នឿយដែរហើយណាកាន់ណាកន្តិចតែដើរតាមតិចមកតណាហើយមិនមែនថាមកពេលនេះឈប់ទេណាមកមកមកមិនតាន់ចប់ទេអាអាសំតែមកកន្តិចទៅអញ្ចឹងយើងធ្វើឲ្យបានយូរតិចទៅមិនthấyទេហើយចាំហូបបាយងគ្នាតាអាចារ្យក៏ចូលក្នុងក៏ធ្វើអីក៏ធ្វើជូនកំណត់ការធំមិននៅលើភរៈតាអាចារ្យនៅទីវិញបាទណាណាបាទ យ៉ាងអើយហ្នឹង អញ្ជើញពិសាជូនពរបាទជូនពរឲ្យកូនចៅឲ្យមានសេចក្តីសុខចម្រើនចាស់ព្រឹកចាស់ព្រេងចាស់ដុកស្នែងខំជែករបូតខំពោតដំឲ្យលបេះខ្មោចតល់តម្រេះធ្វើមិនត្រូវណាចេះតែថារក្សាម៉ែរក្សាអូនណារក្សាភោសន្តានបានដូចសេចក្តីនៃប្រាថ្នាអញ្ចឹងទៅណាបន្តិចបន្តិចបន្តិចបាទហើយខាងអាត្បូងនោះធំអត់តូនធំធំមីមីបាច់ទេព្រោះទឹកសត្វទៅហើយបាទនេះជាធំពូមីខ្ញុំមិនបានស្គាល់ទេណាហូបតើបាទនៅនេះគេធ្វើទៅតាមคลายខ្លះខ្លះចឹងដែរលោកតាបាទចូលដល់ដល់ឲ្យចូលតែអង្គុយលេងសប្បាយលហើយទីសិនឲ្យលហើយកាយតិចសំណេះសំណាលគ្នាអញ្ចឹងហើយមកខាងនេះវិញហ៎អឺសំតែមកកន្តាច់ទៀតមកអញ្ចឹងអស់ប៉តអានេះគេហៅប៉តទឹកយើងហៅបិណ្ឌធីវៀតណាមប៉តទឹកហ្នឹងប៉ងទឹកណាប៉ងទឹកក្តៅយើងហៅថាបិណ្ឌធីហ្នឹងហ្នឹងភាសាវៀតណាមទេឥឡូវនេះឲ្យកូនស្រីកាន់វិញកាន់ក្បាត់ម្ដងវិញហើយហើយកូនបងហ្នឹងលើកពេងជូនចាក់តិចតិចទៅបាទមកពីក្តៅម្ដងនេះក្តៅហ្នឹងប្រយ័ត្នទៅចេះបល័យនមោតស្សៈហ្នឹងទៅចេះហើយបាទលះដាស្អែកហូបឆ្នាំអីមន់ដុតមន់ចំហុយបានណា អឺណាជូនដល់គុណបាទអ่าនេះជាជាជីតាហ្នឹងอ่ะជីតាធំอ่ะតាហ្នឹងហ្នឹងហើយតលើកមែវដៃមកហ្នឹងតាហើយហ្នឹងហ្នឹងហើយហើយនៅនៅកម្ពុជាកម្ពុជាមកដល់อ่ะ គេ សូធម្មពិសិលហ្នឹងនឹងតតែតួនោះណាទៅដល់ណា ម៉ែនេះអោយម៉ាន មានតាបាបាចៅស្រីកើតបាទហើយនេះយាយយាយបាចៅស្រីដែរយាយបង្កើតហ្នឹងហើយតាយាយមានអង្គុយក្បែរគ្នាចិត្តទេ ហើយនៅដល់ម្ដាយម្ដាយកូនស្រីបាទ។